វីដេអូវីដេអូឥឡូវនេះបាប៊ីឃ្យូនៅវត្តមនីរះស័យវត្តស្កាយបាទនេះអ្នកសយ៉ាំហ៎សុខសប្បាយបងមកសុខសប្បាយមកតែអត់តឃើញណាមកផងបាទជើងមានទេចាអរគុណចឹងបាទបាទនេះសកម្មភាពបងប្អូនខ្មែរយើងដែលគាត់មកជួយវត្តបាទឥឡូវលោកអនុញ្ញាតឲ្យបាប៊ីឃ្យូសក់ឆាន់ម្ដងបាទមានសុខសប្បាយទេបងស្រីបងស្រីយើងដឹងសុខសប្បាយបាទសុខសប្បាយណាស់បានជុំគ្នាបានជុំគ្នាអូនេះលោកគ្រូខាងនេះលោកគ្រូអង្គសាច់អូលោកគ្រូអង្គសាច់អង្គឡើងទុនខាងឡើងទុនជើងហ្នឹងណាអង្គឡើងទុនជើងឲ្យបានសាច់គោឆ្ងាញ់ទៀតដាក់គោមើលឆ្អិនអត់មានដាក់ទេអត់មានទេខ្ញុំនិយាយខុសអង្គដាក់គោសាច់អង្គសាច់អង្គបាទសុំមួយមកតែមានតាមដែរបងប្អូនបងប្អូនខ្មែរយើងបាទមកជុំគ្នានោះកញ្ញានោះស្គាល់ស្គាល់កញ្ញាក្រែមក្រហមនេះអូប្រឹកឯងថ្ងៃនេះអត់មានអីធំដុំទេណាបាទមានអីធំដុំទេអត់មានប៉ុនទេណាអត់មានប៉ុនទេអានេះគ្រឿងថ្ងៃនេះគឺគេថាចាប់បានហូបហ្មងពូសាមគ្គីពូយើងប៉ុនយើងហត់ឲ្យបាទយើងហត់ឲ្យឥឡូវយើងសុបាយម្ដងយើងសុបាយម្ដងជុំគ្នាថាទៀបសាមគ្គីទេទៀបសាមគ្គីហើយទីធ្លាវត្តក៏សំបាយទៀតមកដូចសក់ខ្មែរអញ្ចឹងកុំងាកតែក្រៅនៅក្នុងវត្តគេថាសក់ខ្មែរសោះយេទៅយើងញ៉ាំមុខយើងញ៉ាំសាច់យើងគេញ៉ាំមុខយើងញ៉ាំសាច់អូតើប្រាប់ហូបាទនៅសក់ខ្មែរគេថាដងនាងថ្ងៃនេះញ៉ៃញ៉ាំមុខបាទហើយយើងនៅនេះថ្ងៃនេះញ៉ាំសាច់ញ៉ៃញ៉ាំសាច់អាំងបាទសាច់អាំងបន្តបាទឥឡូវអ្នកថតមកសិនអ្នកថតមកសិនហូបអត់ទេខ្ញុំហូបទឹកបកែវសិនអត់ទេហូបទឹកអីហូបទឹកដែរទឹកជាខ្ញុំទឹកជាបាទឥឡូវនេះយើងនេះមកដល់វត្តហើយឥឡូវខ្ញុំចាប់ផ្ដើមមកអីមកអូបជុំគ្នាមកមកជុលមកជុលសាច់មកបាទជុលសាច់មកយេយើងអត់អំទុកយើងអាំងសាច់ជុំនេះបាទយើងអត់ដកយើងអត់មកយើងចាំឲ្យមានដកមានដកបរាំងនេះអានំប៉័ងណែអត់ឯនឹងអ្នកណាអត់ញ៉ាំមុខគេថាអ្នកណាអត់ស្នេហាជាតិយើងអត់យើងមិនទៅយើងញ៉ាំតែខ្លួនទៅស្នេហាតើតាំងពីនៅម្ដងនេះអូកន្លែងចាក់ឆ្អឹងអត់មានប្រគំតន្ត្រីសយ៉ាំអីទៀតទេហ៎ត្បែកមួយអត់មានតែលេងប្អូននៅនោះអីអត់ដល់ពួកនឹងមកបងញ៉ាំទៅផ្លែផ្កាស្អាតទៅវិញទៅសោឥឡូវក៏យកលបាំទៀតចាក្នុងវត្តមនីរះស័យបាទមកផ្លែទៅពូម៉ាអេមកញ៉ាំតែសិនthank you
មិនមក5ជាងគេចិច្ចមកប្រាក់ហើយបងឡាបានមកបាទរ៉ុនរិតហ្នឹងឥឡូវយកខ្ញុំមកតំណាងគាត់មកហូបជំនួសគាត់តំណាងយកចាក់ឡងមកផ្ទះនេះណាបកបកបកខ្ញុំអេខ្ញុំអត់បកទេវីដេអូបុកល្ហុងសម្រាប់គាត់សម្រាប់គាត់អឺមនីរាងស្អីមកជុំគ្នាលោកព្រះអង្គឲ្យបុកល្ហុងសាមគ្គីបុកល្ហុងសាមគ្គីមានក្តាមប្រៃមានអីទៀតទេអូយឆ្ងាញ់ណាស់តាមឯងបុកសាមគ្គីមានបច្ចកបាយតណើបុកសាមគ្គីបុកសាមគ្គីណាអ្នកជំនាញបុកល្ហុងអានេះទឹកឯហ្នឹងចាទឹកឯហ្នឹងអានឹងទឹកបុកល្ហុងអត់ទេទឹកចេញវិធើវិអីអឺអីអត់ប្រាប់ទេដល់ពីទឹកជូរ7មានទេទឹកបុកល្ហុងបាទមានដល់ពីទឹកត្រីបាទហើយក្តាមមិញឃើញក្តាមមកណាអូចង់ចានមុខចាំបានឆ្ងាញ់បាទអញ្ចឹងមិនមែនមិនធម្មតាទេតែគាត់បាទព្រះមោចតាភ្ញៀវអ្នកមកជួយចុះប្រាប់មកមកបិជុំឆ្ងាញ់អត់បងឆ្ងាញ់ហ៎ឆ្ងាញ់ទុកលហុងចាណាដៃគេថាចុងភើស្រីហ៎មិនធម្មតាទេអ្នកហូបក៏ស្រីទៀតតែនិយាយរៀនលោកតាថាស្មាមិនស្រីណាតាក៏ហូបដែរមិនបាក់ទេក៏អស់ហើយលោកអស់វីដេអូវីដេអូមកពីព័ត៌មានអូសរឿងតាមបងសមកពីតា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 បាយបាយបាយនៅតែគាត់នេះខ្ញុំមកព្រីគាត់ធំទីលោកគេដាក់ទៀតចាំចាំគេណាស់គេណាស់ញ៉ាញ់អត់ញ៉ាញ់អត់ញ៉ាញ់អត់វិញញ៉ាំមកលហុំមួយនំចុងញ៉ាញ់ពិសេសពិសេសហ្មងហ៎ហើយហើយអាយុម៉ាប្អូនឬបងហ៎ហៅបងណាខ្ញុំមកអាយុ37អូប្អូនឯងចឹងប្អូនឯងនៅម្ដុំណាដែរប្អូននៅចិត្តហ្នឹងអូយឆ្លៃបានមនុស្សណានៅចិត្តហ្នឹងមើលមុខគ្នាតែមុនសើខ្ញុំនៅក្មេងសឹងបីដាវបងចាំបងទៀតអ្ហ៎បងទៀតអ្ហ៎បងអ្ហ៎បងទៀតអ្ហ៎ចូលអានឹងទៀតចូលទៀត
ក៏រកមានគេរោមចាប់បុកឆៅណាសบายបងប្អូនយើងមកនិយាយលេងសើចជុំគ្នាណាគេថាខ្មែរខ្មែរយើងសាមគ្គីគ្នាណាទាំងក្មេងចាស់ប្រុសស្រីបាទកំមុំកំឡោះតាយាយបាទគេថាយើងបានមកលេងនៅវត្តនេះសบายហ៎មកទៀតអឺមាននិស័យកាមេរ៉ាទេវាទៅឌូទៅខាងហ្នឹងតាមដល់ដាក់មក